channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តញាក់សាច់នារីវ័យក្មេងម្នាក់បង្ហាញរឿងលើឆាកចម្រៀងបង្កការភ្ញាក់ផ្អើលមហាជនរហូតដល់នារីវ័យក្មេងម្នាក់បង្ហាញរឿងលើឆាកចម្រៀងបង្កការភ្ញាក់ផ្អើលដល់មហាជនរឿងដែលនារីគ្រប់រូបប្រាថ្នាចង់បានស្លៀកពាក់មិនស៊ីស៊ីទេមិនលិចលើលិចក្រោមឡើយប៉ុន្តែមើលទៅញាក់សាច់តែម្ដងសូមសរសើរនារីវ័យក្មេងម្នាក់ឡើងជ្រៀងក្នុងស្ថានភាពសម្លៀកបំពាក់ស្រស់ស្អាតដែលបង្ហាញរាងយ៉ាងស្អាតនិងគួរចាប់អារម្មណ៍ពីមហាជនបណ្ដាសង្គម Facebook ចង់ដឹងច្បាស់សូមទស្សនារូបភាពដូចខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងសូមអរគុណមកជួបខ្ញុំនឹងព័ត៌មានទី2មិនធម្មតាព្រះកាយច័ន្ទត្រូវឪពុកតាម Take Care និងផាត់មុខឲ្យពេលសម្ដែងរឿងមិនថាទៅសម្ដែងទីកន្លែងណាព្រះកាយច័ន្ទតែងទទួលបានការ Take Care ពីសំណាក់ឪពុករបស់នាងអ្វីដែលចាប់អារម្មណ៍ក្រៅពីមើលថែទាំកូនស្រីលោកឪពុករបស់ព្រះកាយច័ន្ទក៏ជាអ្នកផាត់មុខឲ្យកូនស្រីផងដែរពេលនេះដែរព្រះកាយច័ន្ទកំពុងមមាញឹកថតរឿងភាករបស់ខ្លួនទូរទស្សន៍ប៉ុស្តិ៍លេខ5រឿងពឹសស្នេហ៍កំឡុងអាឃាតដោយក្នុងនោះស្រីស្អាតរូបនេះសម្ដែងជាតួឯកដែលមានតុបតែងជាតួអប្សរាយ៉ាងស្រស់ស្អាតតាមរយៈរូបថតដែលប្រកាយច័ន្ទបានបង្ហោះក្នុងសង្គម Facebook គេសង្កេតឃើញឪពុករបស់នាងជាអ្នកផាត់មុខឲ្យនាងដែលមើលទៅពិតជាមានភាពកក់ក្ដៅណាស់មានការបន្ថែមថាពីសំណាក់អ្នកចូលរួមសំដាយរឿងនេះបានឲ្យដឹងថាមូលហេតុដែលឪពុកប្រកាយច័ន្ទផាត់មុខឲ្យកូនស្រីដោយសារលោកជាទូលខោនស្រាប់ដូច្នេះលោកមានជំនាញក្នុងការផាត់មុខបែបនេះមិនមែនជាលើកទី1ទេនៅពេលដែលទៅសំដែងនៅតាមកម្មវិធីមួយមួយប្រកាយច័ន្ទតែងត្រូវបានឪពុករបស់នាងដើរតាមរហូតជាពិសេសនៅពេលដែលនាងស្លៀកពាក់ឬតុបតែងខ្លួនចូលរួមក្នុងកម្មវិធីនានាឪពុករបស់នាងជាអ្នកផ្ដល់យោបល់និងរៀបចំសម្លៀកបំពាក់ឲ្យកូនស្រីយ៉ាងស័ក្តិសមព្រះកាយច័ន្ទកាន់តែមានរូបសម្រស់ស្រស់ស្អាតនិងការតែងខ្លួនទាន់សម័យជាងមុនជាពិសេសក្រោយពីនាងបានកែបន្ថែមចំណុចខ្វះខាតខ្លះៗនៃរាងកាយដែលមានដូចជាខ្ទួងច្រមុះឲ្យខ្ពស់ស្រួចជាដើមចុងក្រោយនេះព្រះកាយច័ន្ទលេចមុខនៅក្នុងរឿងភាកទូរទស្សន៍ប៉ុស្តិ៍លេខ5ជាបន្តបន្ទាប់ឆ
្នែលកំសាន្តភូមិសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនារបស់បងប្អូនសូមអរគុណសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា